má má ơi không bái mẹ tiếp học bài không mò lo người nghe học cái bài បាទពុកម៉ែបងប្អូនអ៊ំពូមីងបងប្អូនជាមួយខ្ញុំអស់គ្នាបាទថ្ងៃនេះគឺត្រីខខ្ញុំអស់សាច់ក្រកចៀនបាទនិយាយយូរៗទៅច្រឡំវិញអស់ហ្នឹងមួយបងប្អូនភេទតំបានទៅផ្ទះវិញទេពុកម៉ែបងប្អូនអ៊ំពូមីងអស់គ្នាដោយសារតែមេឃវារៀងភ្លៀងហើយទីតូមកអញ្ចឹងផ្លែលោទៅទឹកហើយណាមួយហាខោអាវមិនដឹងស្ងួតទៅ2ថ្ងៃ3ថ្ងៃអញ្ចឹងបាទអញ្ចឹងនឹងទៅឆាប់ឆាប់នេះឲ្យពុកម៉ែបងប្អូនបាទហើយជាស្អែកខ្ញុំដឹងដែរបាទឲ្យតែមីទាំងស្លាក់ល្អគឺចាញ់ដំណើរទៅព្រះវិហារវិញហើយហើយគួរម្ដងមកនេះគឺនំបងប្អូនពីស្គាល់តាមម្ដាលទីក្រុងផងដែរបាទហ្នឹងហើយតែឃើញថាបងប្អូនមកបានស្គាល់ច្រើនគ្រប់កន្លែងមុខបន្តិចមុខបន្តិចណាបងប្អូនបាទដូចតែមកដេកមុខវាំងបាត់ទី3យកឲ្យមុខខាងលើអត់មានស្រុកណាលោកនេះដល់ហើយបាត់ដបងទេទេអោដបងទេមានជ័យលិចច្រឡំផ្លូវចិត្តនេះ6នេះតើគុំផងគុំអីបានទៅមកណាទៅទៀត
ខែព្រីអញ្ចឹងឲ្យតមកយូរអញ្ចឹងបើមកទីឡានមានឡានជីកមានអីទៅទីឡានស្រុងមកស្រួលចង់ទៅវិញស្មានណាក៏បានដល់ពេលជីកម៉ូតូមកអញ្ចឹងទៅធ្វើមិនតមេរៀងមិនល្អអត់ហ៊ានទៅគាត់มาวินសពហ្នឹងដល់ពេលនៅក្នុងផ្ទះយ៉ាងលើចេញចូលចេញចូលហើយក៏ខោហ្នឹង
អត់ខ្លួនហ្នឹងតែហៅគ្រប់នៅតាមសក់ស្រែមើលទៅល្វឹងល្វើយសត្វព្រៃឈើសត្វអីដល់ពេលនេះមានឲ្យចាញ់មកសត្វផ្ទះឡានតូឡានតូពេញតូនេះតូគេទៅជាចាប់គ្រុនវិញហ្នឹងគ្រុនទីពេញហ្នឹងបើបើសិនតែធ្វើការបើសាធ្វើយូរយូរទៅនេះវិញទេលេងទៀតឡើងសាខោអំអត់សាហ្នឹងអត់ស្ងួតទេចាំតែអត់ស្ងួតហ្មងមកព្រឹកមកល្ងាចនេះអីមកនិយាយធ្វើលេងធ្វើមែនវើយមកយកមកហើយមកងាកបីមែនងាកប្រឹកងាកប្រឹកងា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 កលៀងយកវត្តព្រឹកវត្តងាកហ៎សពណានៅទីក្រុងស៊ីសួលរស់សួលងឹបនោះដូចសពស្រែណាសពស្រែទៅហូមហាមហាមជួនកាលបានជួនកាលអត់នៅទីក្រុងខំទៅលុយក៏មហូបខ្វះទេបាទបងប្អូនចេះសូមអធិស្ឋានបាទសូមអធិស្ឋានទៅដល់ពួកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងការយឺតយ៉ាវនៅក្នុងការធ្វើការកិច្ចការជួយមនុស្សធម៌នៅព្រះវិហារផងពុកម៉ែបងប្អូនអ៊ំពុកមីងទាំងអស់គ្នាមិនដឹងថារត់ទៅខាងណាចោលខាងណាទុកខាងណីណាបាទពេលរដូវបុណ្យទានណាច់ក៏បានមកហើយដល់ពេលយ៉ាប់តិចហើយខែបងប្អូនទាំងអានៅក្នុងស្រុករបស់យើងគឺនៅក្នុងខែភាសានេះគឺគេកាត់ធ្វើតាមជាខែស្រាំងវាអត់ស្រួលដូចខែស្រាំងទេ
គេលុបដៃយកអីយកអីកល់ខាងមកអូនមានដុំអត់អូនអីតាមានអើគេកល់វាខាងក្រៅបងកល់ចាក់ចោលចុងមកទឹកចូលក្នុងទីបាទហើយទៅផ្ទះវិញកុំដឹងថាបានហេសួយបានទៅនឹងថ្ងៃស្អែកបើសិនដល់ថ្ងៃនេះបើថ្ងៃអីចឹងស្អែកអាចទៅបានទៅនឹងព្រៀងនៃពលឹមតាមផ្លូវចឹងណាពួកម៉ែបងប្អូនបាទឃើញតែមេពលឹមរហូតឬក៏ព្រៀងរហូតជាប់ចឹងចឹងក៏បើមានការងារយឺតយ៉ាវសូមអធិស្ឋានពីពួកម៉ែបងប្អូនទាំងពួកមេទាំងអស់បាទខ្ញុំកុំចង់ឲ្យបែបនេះដែរបាទពួកម៉ែបងប្អូនរត់ទៅលាច់គឺទៅកើតរត់ទៅកើតគឺនៅលាច់ចឹងដល់ទៅជិលវាយកមួយណាទេពួកម៉ែបងប្អូនណាបាទចឹងខ្ញុំបាទពទុយក៏សូមអរគុណចំពោះពួកម៉ែបងប្អូនទាំងអស់ចុងក្រោយនេះក៏សូមជួយពោពួកម៉ែបងប្អូនអំពូមីងទាំងអស់ជួបតពោជួបបច្ច័យជួបសេរីសុស្ដីគ្រប់ភារកិច្ចទាំងអស់បាទអរគុណច្រើនជ្រាបលាចាំជួបគ្នាវីដេអូវគ្គថ្មីទៀតបាទ